แต่เรียงเพลยิงสำหรับเยี่ยมเพลย์เยี่ยมเชยเยี่ยมเชยลูกไอ้มันเช็ดดังรอมรอมไปเด็กเหมือนเจ๊ยระเบียใส่เตอร์อาชกไรมามันแม่งกี่เต้ไอ้นี่ปุ๋ยยืมอาจารย์ที่บอบอลฉันเองมันตบปุ๋ยยืมชิมรู้เต้สำลับกี่เจ้าเธอสำลับเจ้าสำลับเจ้าสำลับเจ้าสำลับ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 จับบ้าบอลจับบ้าบอลบนคือสังกราชปีรอยปูนไข่ดอกยกแหล่งทานจีจับบางสปีดหานสิงปัดบะบะตอบจ้าเอาสำหรับเชิญอีสไตล์กรันชิงอาเนเจอร์ซุยจับบางจ้าอ้วงเสียเตียงรูปนักโกจ้าวินดีแล้วไม่ตอบทอมเกย์คือลิจ่าเชอว่าอาจจะเจอสันเตอร์ขึ้นมาเรื่องจ้องในใจจมูกลุงไม่ตอบบาด我是韩信，早就仰慕左车将军的智勇双全，陈一真是愚蠢啊，没有听将军的话，否则我韩信不可能赢得这么轻易。大将军能有这样的气度，陈一怎能不败？这都是天命啊，只是不知道大将军对一个俘虏说如此的话究竟是什么意思？韩信恳请左车将军留在我的帐下，我们共谋天下之事，不知将军可否愿意？刘邦固守荥阳，无非靠着敖仓。我们要拿下荥阳，首先拿下敖仓。敖仓粮草一断的话，那守军就得饿肚子。空着肚子，别说是守住一个小小的荥阳城，就是函谷关也守不住啊！哼，没出息的家伙，把大部分兵力龟缩在城里，战又不战。降又不降，只知道从敖仓取粮食吃。刘邦他要真在平原上列阵和我们开战的话，他打不过我们。守就守得住吗？只要破他的粮道，他就得饿死。对了，从现在起我将派出人马重组新的强攻部队去袭击甬道，每攻破一处就要用大木锥去摧毁甬道的土墙，让它来不及修复，直至
整个甬道摧毁为止。本王倒要看看，是他修得快，还是我毁得快。是要先摧毁甬道，然后夺下敖仓。荥阳不攻自破，我们只要全力以赴，刘邦死定了。现在防守甬道的是谁？战将灌婴。大王，据在下所知，这个灌婴那可是一员猛将啊，龙驹将军曾与他交过手。龙驹，你认为应该如何拿下甬道？大王的战略没错，但以前的战术不对。我认为应当黑夜偷袭，同时在多处展开攻击，让敌人摸不清我们的主攻方向，把咱们的主力藏在佯攻部队之后。当敌人忙于奔命、防守疏忽之时，再投入绝对的兵力，一举切断甬道。好，我明白你的意思。这个时候，汉军会把大批兵力拿来防守缺口，我军不和他纠缠，迅速破坏甬道的土墙就撤。我们这样一次一次的重复，他们堵得了一次，堵不了所有的口。咱们要把这甬道一点儿一点儿的给侵蚀掉。还是大王英明。梅将军，在，给你40000人马，前往敖仓与黄河之间，务必要摧毁那条运粮之道。是。之后，我将率领大军，迅速合围荥阳。诺。大王，项羽已经切断了敖仓与黄河之间的运粮通道，我们有可能会断粮啊！啊，这点你们放心，粮食有萧大人呢，是要有个相应的对策才行啊。楚军对我们来说还是过于凶猛，就目前的情况来看，我们还不宜和他们硬碰。我听出来了，要是打就是死路一条。大王，我看到不如退回关中，况且函谷关比咸阳城要坚固得多呀。哎呀，卢绾呐，什么死路一条，你怎么胆子越来越小啊？我告诉你们，我们寸土不能移，因为我答应韩信在这儿做项羽的钓饵，他去收拾各路的诸侯，你们放心，真到情况紧急的时候，韩大将军一定会到，你们把心都放在肚子里吧。项羽强攻荥阳，汉军在刘邦的指挥下坚守，楚军久攻不下，围困数月，双方在荥阳再一次对峙。大王，臣认为，少则一个月，多则3个月，这荥阳城啊就保不住了。你既然心里清楚，在殿上议事的时候你怎么不说话呀？嗨，子房卢绾他们口口声声要死打硬拼，他们的想法和大王您的战略那是违背的，所以我也就不好开口了。其实嘛，这打仗也未必就光是阵前的厮杀呀。你把话说清楚。大王，容臣慢慢说来。这个楚军看起来强大，其实他有3个致命的弱点。这第一，像钟离昧、龙驹、季布这几员大将，那是战功赫赫呀，可是他们在官职和爵位上比起于子期、项庄、项伯他们那可是差远了。哎，他们是有功得不到赏犒，你想，将官们心里必有所不平，项羽心里早就明白这一点了。这第二，这个楚军的组成和别家不一样，他们有很多秦朝的降将，这些人在项羽的眼里
那根本就从来没有相信过他们。新安坑杀秦兵20万，这在秦军的心里早就深深埋下了恨呐。接着说。最致命的就是第三点，楚霸王这个人是生性猜疑，自负无敌，就连他最信任的范增也不例外呀。大王，您应该听明白我的意思了吧？听明白了，你说的是离间计办不到的。大王您错了，只要牢牢掌握这三个致命弱点，我就不信哪支军队能逃过这离间之计。大王，世人都会猜疑，而这猜疑心就是慢慢要发作的毒药啊，种下了，时间久了，它肯定要显现成效的。大王，只要我的计策和您的大战略相吻合，我就不信除不掉范增这个心头之患。说具体点。具体嘛，这个说呀。大王，要成此事我需要钱。陈明啊，看来你做事是离不开钱喽。啊，坐下说。诺。你需要多少钱呢？10000金。你可真敢开口。10000金。把握多少？20-30%吧。要是20000金呢？20000金，有50%。40000呢？40000，那肯定成啊。肯定成？肯定成。陈平啊。臣在。你爱赌吗？臣从来不赌。为什么？我怕输钱呢。我爱赌，我不怕输钱。这次的赌注就是40000金和你这条命，行吗？大王，您这是什么意思啊？输了，我输的是国库的40000金，你输了是你这条命。大王，这不干。你不是说你肯定成吗？这干不干？大王，臣干。你心里憋得慌，有话就说出来吧。我觉得大王好糊涂啊，待在青阳城几个月了，看起来不胜不败。不知道先生清点过兵马没有？我已经清点过，楚军和我们的伤亡比例是1:3，如今我们在荥阳城里的伤亡惨重啊。是啊，这不是明摆着吗？大王不知道，可您得提醒他呀。我知道他是王，他爱面子，他不肯承认自己不行了，可您得说呀，总不能因为一个破荥阳城把大王的命搭上吧。卢将军，荥阳城对项羽来说是一块肥肉，而对我们来说，坚守荥阳城是一招险棋啊。其实汉王现在心里比谁都着急，你想想看，只有我们坚守在这里拖住项羽，消耗他的实力，韩信将军才能在北方拿到辽阔的土地，从而形成我们对楚军对峙的优势。这就是我们之所以要坚守在这里的原因呢。希望韩将军能够快快取胜，来解我们荥阳之围啊。
这次你回去任务艰巨，荥阳城固然很重要，但是更重要的是后方的粮草的供应。你这次回去马上督办一下吧。啊，我回去就安抚民心，发展农耕，筹措粮草，让你在前方安心打仗。那你就辛苦了。大王，小伙有一事要向大王请教。昨天我查看府库的账目，发现有4万斤一日之内被大王提走啊，不知大王有。这个是我提走的，我交给了陈平，让他去办一件重要的事情，没来得及跟你打招呼，抱歉。大王，我们积攒下这些钱财不容易，萧何不敢擅动毫厘。说到底，这些钱最后还是大王的。不，是府库的，是府库的。大王，府库的钱，我们最好不要擅自挪用。大王既然另有他用，萧何也没有什么话说。萧何告辞了。见谅。大二人，出口。不叫人。吃饱了吗？回大人，吃饱了。老实回答我，是不是楚营派来的奸细假投降？大人，小的真的不是探子。不能顶住嗖嗖还就就的多不好就不用不就就的多不好就不好就爱能没关系就就嗯整กรอกมาหอบติดเตื้อโอ้เฮียนติเอาไอ้หอบหอบเตื้อหอบเตื้อชูเก้าเนี่ยได้มาปีตัวชูมาโจโจนเลยสกอลติเอาจะมาจุบยังสกอลอะไรต่างอ่ะนั่งแล้วอ๋อจะไปทายดิเตื้อไอ้ตัวโตคอยเตยเจริญเรื่องเนี่ยได้ชนะปากไก่รอบสับเนี่ยมาเก้าเจ็ดกรมสมบัติมวยกรมเตยทั่วเอาไว้ทั่วอย่างดังเตยเตยสับตามไปเชียร์ยื่นเหรออยู่เต้เตยทั่วตามยื่นบังกรอบไอ้บ้านขยมหนึ่งตึทั่วตามไปเชียร์เพียบมาเว้ยฮะงบจักโยบิเตอร์รู้ออกกลุ่มช้างให้ยังเราไปต่อป้อนสับไหลอดีเยอเตียอัดมีประเด็นพนามเอเตเราไปต่อเฉยจับไปเป็นเต๋อเอาปุ๋ยโลกกระดับน้ำตบครุบจมรุ่มมีเจ๊เต๋อไม่จะได้สังเกตตัวเป็นตัวเมจีเจ้าชีสำนักเขียนไปเรื่องจังในยีมีเจ๊เต๋อปกติสลับเมจีตบครุบจมรุ่มเอาปุ๋ยขยมจังไม่ตบไม่กระยำไม่สถานเพียบตบปะทอยหนึ่งหรือมุ้ยโปเกพลาประตูตบเต้าสมยบอลปีใบหนักขยมเตี้ยเต้าจับไปฟินิตต่อเต้าออกเมนการพลาประตูตบเตี้ยสักการมาฟิบขนมจูตบถึงอ๋อเต้าอนุญาตปีเดียถึงใบยังให้สมได้ขยมคลายทัวใบนี้จะบาดเจ็บทัวเอาไม่ตบถึงอ๋อเหมือนเป็นจัดดึงสองใส่
ពួកគេច្បាស់ជាយល់ថាគ្រួសារសៀងរបស់យើងខ្ញុំយល់ថាសម្ដេចធ្វើត្រូវសិទ្ធចុងលីមៃនិងឡុងជីគឺធំពេកហើយមានភេរខ្លះពួកគេមិនទុកសម្ដេចក្នុងផ្នែកទេដូចជារឿងសម្រាប់ញាតិស្ដេចហាត់សៀងជូខ្ញុំនិយាយខុសហើយប្រហែលថ្ងៃនេះក្នុងជួរតបសតតានិយាយថាសម្ដេចត្រូវឡុងជីនិងចុងលីមៃនឹងដឹកជាមកឲ្យដែរហើយថាតុងជីតបឈូមិនគួរសរសេរអសរសៀងទេគួរតែសរសេរអសរលីបាត់មាត់ចាំតុងមាត់ចាប់មាត់ព្រៀបកុំទុកជាការពុតអីសោះរឿងញាតិសនារបស់លាវប៉ាងគឺពីរអ្នកគេគិតដល់យើងគ្មានកំណត់អាក្រក់នោះទេតែពួកគេត្រូវដឹងហើយយើងគឺទៅជាស្ដេចឬរាក្នុងជួរតបគឺមិនអាចធ្វើលាក់ដល់យើងនោះទេថ្ងៃនេះបើបណ្ដោយគេថ្ងៃក្រោយច្បាស់ជាយ៉ាប់ហើយគ្រប់គ្នាយល់ន័យរបស់យើងហើយនៅបាទបាទបងប្អូនអ្នកណាអាចប្រាប់ខ្ញុំបានថានៅក្នុងកឆេននេះគឺជារបស់ល្អស្អីទៅគឺបាយអំសោចស្មានទៀតទៅផ្លូវប្រះអាំងផ្លូវប្រះអាំងហ៎នៅមានអីទៀតគឺថាមាសប្រាក់របស់ឈីងអាចស្គួតហើយបើមាសប្រាក់ប៉ណ្ណឹងក្រុងស៊ីងយ៉ាងអាចទិញបានដែរបងប្អូនគ្រប់គ្នាទាយមិនខ្ញុំនេះសុទ្ធតែមិនត្រូវតែក៏ត្រូវដែរក្នុងកឆេនេះគឺបាយដែលហូបមិនអស់អាចដូរមួយជីវិតគ្រប់គ្នាជាផ្លូវប្រះអាំងហូបមិនអស់ក្នុងមួយជីវិតហើយអាចដូរមាសប្រាក់ឈីងដែលចាយមិនអស់ក្នុងមួយជីវិតដែរស្ដាប់បាទទេជូកើបើឲ្យគេមើលឲ្យលើឡើងបាទអូយមានអីក៏ច្រើនម្ល៉េះមានប្រាក់អីច្រើនយ៉ាងនេះហ៎មានប្រាក់អីច្រើនណាស់ត្រូវហើយសុទ្ធតែមានប្រាក់បងប្អូនខ្ញុំដឹងគ្រូគ្នាគឺសុទ្ធតែធ្លាប់ធ្វើនៅឯជំរំឈូនៅទីនោះគឺមានបងប្អូននិងមិត្តភក្តិគ្រូគ្នាបន្តិចទេភារកិច្ចគ្រូគ្នាស្រួលណាស់គឺយកមានប្រាក់ទាំងអស់នេះទៅចែកឲ្យបងប្អូនគ្រប់គ្នាតែម្ដងទៅយល់ទេបាទយល់ហើយបងប្អូនគ្រូគ្នាទៅជំរំឈូដែលខ្ញុំឃ្លាំមើលគ្រប់គ្នាយ៉ាងជាប់ត្រូវសាងគុណសម្បត្តិណាឲ្យតែអ្នកសាងគុណសម្បត្តិខ្ញុំនឹងឲ្យរង្វាន់គ្រប់គ្នាគប់ចិត្តបើលោតែតណាជួបនឹងអសន្នខ្ញុំនឹងខែមៀប្រាក់ធ្វើឯដងបញ្ជូនទៅឲ្យអ្នកគ្រប់គ្នាសំខាន់គឺគ្រប់គ្នាកុំកំណាញ់នៅមៀប្រាក់ទាំងនេះឲ្យតែជួបនឹងមិត្តភ័ក្តិឆាត់តាក់ដោយគ្នាគ្រប់គ្នាចែកឲ្យគេតែម្ដងតែគ្រប់គ្នាមិនអាចឲ្យគេដឹងអំពីសមាសភាពរបស់ខ្លួនឯងនោះទេតែស្ដេចឈូប្រកែកសង្ស័យណាស់បើពួកខ្ញុំយកមាសប្រាក់ទៅចាយឲ្យគេដោយគ្មានហេតុផលបើគេសួរឆ្លើយយ៉ាងម៉េចទៅវិញទៅអឺគ្រប់គ្នាអាចថាជាកូនចៅប្រតិចារនៅក្រុងស៊ីងយ៉ាងតែប្រតិចារទាំងនោះមិនបោះអក្រាតពាក្យកុហកលោកទេហ៎មិនអាចទេប្រតិចារស្អប់បំផុតគឺសៀងអ៊ីនេះហើយពួកគេមិនបោះអក្រាតទេគ្រប់គ្នាទៅដល់ជំរំឈូរួចហើយភារកិច្ចជាក់ច្បាស់ធ្វើឲ្យមេតបដូចជាចុកលីមីឡុងជីហើយដូចជាពូយល់ថាពួកគេគឺមិនមែនចំណិតសៀងអ៊ីមានតែសៀងជួសៀងប៉ហើយនឹងអ៊ីជឺឈីពួកគេទើបជាចំណិតសៀងអ៊ីគ្រប់គ្នាកុំកំណាញ់មានប្រាក់ទាំងនឹងចាយឲ្យពួកគេដូចចិត្តលីកុំខ្លាចរឿងបកកធំអីគឺកាន់តែធំនោះកាន់តែល្អទៀតឲ្យគ្រប់ជ្រុងជ្រោយនៃជំរំឈូផ្សព្វផ្សាយបញ្ជានេះតគ្នាទៅបងប្អូនគួរតែស្ដាប់ឲ្យច្បាស់ទាំងអស់គ្នាដាក់ច្បាស់ឲ្យទៅយល់ហើយសម្ដេចមនុស្សជាច្រើនថាលោកពុកនឹងគឺវាទីណាស់ថាឲ្យរវល់នឹងពីនៃបាយចាញ់មិនច្បាស់មេតបជីងពូមេតបចុងលីមិនសាំគុណសម្បត្តិច្រើនណាស់ហេតុអីក៏មិនតែតាំងឲ្យធ្វើជាសម្ដេចទៅទុយទៅវិញតែតាំងអាចោម៉ាស៊ីនអ៊ីងពូធ្វើជាស្ដេចជីវចាំងហើយពួកគេគឺច្បាស់ជាមិនព្រមពុកចាប់ចំណុចនឹងធានាជាមួយទៅពួកគេថាឲ្យតែវៃស៊ីងយ៉ាងបានលើមុខលោកដែលនាំពួកគេឲ្យធ្វើជាសម្ដេចហេតុអីក៏ពុកថាมันអាចចរចាទៅវិញពួកគេក៏និយាយតាមថាវៃស្ដេចហានព្រោះពួកគេវៃបាន
ไว้บ้านสิงย่างเติบทวีเจียสดัดให้ปุกเกก็ถาเรื่องนี้คือเวียยืงไอ้ไอ้ตึกใส่ขยมยืงมันไอ้ไอ้ตึกสื่อประพบเปี้ยจะจ้ามาดามตะเป็ดดิปรับเรื่องยืงแต่ก่อนที่ถือใส่ขยมเรามันเคยเนี่ยดาบสับสายเปี้ยนังเตะเนี่ยแต่ขยมสู้ปุกเกกรอนตะลุยในเย่คือมันบานสับสายเปี้ยจะจ้ามาดามนังเตะขยมอดวิธีเมียนตะนอมมาวิ่งยืงเอาไอ้มาวิ่งให้เนี่ยนั่นดิบ้านขยมนั่งตะเสพติดនៅពេលនេះពិបាកទ្រាំខ្លាំងណាស់ថ្ងៃណាក៏ដូចជាអាងនៅលើភ្លើងដែរនៅក្បែរពួកយើងគ្រប់រូបគឺសត្វតារៀបចំចំនួនស្ដេចសៀងទាំងអស់ធ្វើជានាយរងមិនត្រឹមតែនៅជាមួយគ្នារាល់ថ្ងៃស្រាវជ្រាវស្ថានភាពតបទៀតផងស្ដេចសៀងធ្វើអញ្ចឹងគឺមានន័យថាមិនទៅឡើងជឿទុកចិត្តពួកយើងហើយនេះមានន័យថាយ៉ាងម៉េចទៅវិញទៅចម្លែកខ្លាំងនេះមិនមែនជឿឬមិនជឿទេតែគឺមិនអោយតម្លៃពួកយើងនឹងណាបាទហើយអស់លោកមេតំប្រយ័ត្នសម្ដីជឿថាស្ដេចសៀងគេមិនងាយត្រូវឲ្យគេពពោះបានឡើយការប្រជុំថ្មីថ្មីនេះហេតុអីមិនឲ្យពួកខ្ញុំចូលរួមអញ្ចឹងត្រូវហើយហេតុអីទៅដោះហេតុអីមិនឲ្យពួកយើងចូលរួមគេខ្លាចលោកនឿយហត់មានការប្រជុំសំខាន់ជាងនឹងត្រូវការលោកមានឱកាសខ្ញុំយកកម្រិតគ្រប់គ្នាទៅប្រាប់គឺបានហើយអូយបែបនេះគឺល្អណាស់មិនអស់ហេតុអីអញ្ចឹងស្ដេចសៀងដែលយល់ថាពួកយើងលួចបង្កើតបាក់ពួករឹតតែគ្មានប្រយោជន៍ដល់ពួកយើងទៀតហើយនេះអញ្ចេះក៏មិនកើតអញ្ចោះក៏មិនកើតអញ្ចឹងតើធ្វើម៉េចទៅក្រែងខ្ញុំរកវិធីហាញ់តើបានហើយឈប់រួយទៅរឿងកន្លងហួរគឺហួរហើយគ្រប់គ្នាចិត្តល្អមិនធ្វើឲ្យខូចការថ្ងៃក្រោយរឿងអញ្ចឹងក៏ឲ្យកើតឡើងណែសម្បត្តិនេះត្រូវប្រគល់ឲ្យស៊ឺម៉ាស៊ីនដែលផ្ទាល់រីឯបញ្ជូនទៅយ៉ាងម៉េចគឺជារឿងលោកហើយត្រូវប្រយ័ត្នប្រយែងជួបស៊ឺម៉ាស៊ីនរួចត្រូវតែផ្ញើសម្បត្តិនោះមកវិញណាទៅចុះបាទលោកម្ចាស់ស៊ឺម៉ាស៊ីនស្មោះត្រង់នឹងស្ដេចឈូកយូរណាស់មកហើយអ្មេចក៏អាចជាមនុស្សរបស់ស្ដេចហានអ្វីគួសួរគួសួរអ្វីគួសួរកំសួរស៊ឺម៉ាស៊ីនហើយនឹងឆាវជីវមេតបធំយាបកាមឆឹងកៅខាងកើតអើឆាំងយូរណាស់មកហើយមែននេះបាទត្រាប់ឲ្យច្បាស់ណាស់ឯងទៅរើសអ្នកណាហ៊ានស៊ូស្លាប់រវាសម្នាក់ឲ្យគេខ្លាញ់ជាអ្នកស៊ើបការដែលជំរុំឈូចាត់មកឲ្យគេទៅជួបមេតបធំឆាវជីវទាំងយប់ទៅថាគេក្តៅក្តាប់នៅអាកបាំងសំខាន់ថាស៊ឺម៉ាស៊ីននឹងស្ដេចហានតាក់ទងសបុតយូរណាស់មកហើយហើយយុគនេះនឹងមានរាជទូតស្ដេចហានជួបនឹងស៊ឺម៉ាស៊ីនដាក់យល់នៅបាទបាទលោកម្ចាស់ចောက်គេទៅលោកម្ចាស់លោកម្ចាស់ចង់ធ្វើស្អីទៅនាំគេទៅរមេតបឆៅទៅណាលោកម្ចាស់លោកម្ចាស់មកសិបាលោកមេតបលោកបោហើយហ៎យ៉ាងម៉េចចំពេលល្អណាស់ម្នាក់នេះគឺជាអ្នកនាំសារជំរំហានគេប៉ដិតថាខ្ញុំនិងលាវជីគប់គាត់គ្នាគេចង់បំផ្លាញខ្ញុំគេប្រើល្បិចញុះញង់ហើយគេនិយាយប្រេះប្រាសទេគេមានភៀមព្រោះដាក់គេស្ដេចហាត់ល្អចំពោះគេខ្លាំងណាស់បាត់មាត់វាយចាញ់ទៅបាទឯជិះរិះទូតហានលើជីចាត់ឯងមកមែនទេទុកមិនទប់មិនក៏សម្លាប់គេអញ្ចឹងគេស្លាប់បាត់ស្អីក៏ខ្ញុំនិយាយមិនច្បាស់ដែរ
បើលោកឲ្យគេរស់លើទៅដល់ខាងស្ដេចសៀងលោកអាចនិយាយច្បាស់ហើយថ្ងៃនេះខ្ញុំទទួលបានដំណឹងសម្ងាត់នៅក្នុងក្រុងស៊ីញ៉ាងមានពាក្យតគ្នាថាលោកគឺជាអ្នកស៊ើបការជំរុំហាន់តែខ្ញុំជឿទៅលើលោកខ្ញុំជឿលោកលោកមានចិត្តស្មោះនឹងស្ដេចសៀងមិនក្បត់នោះទេដូច្នេះម្នាក់នេះຕົកនៅនាំតែទឹកភ្នែកសួរចម្លើយគេយ៉ាងណាក៏គេម៉ាត់ណានៅថាជាមនុស្សរបស់ស្ដេចហានដែរខ្ញុំសម្រាប់គេជំនួសលោកអរគុណលោកមេតបជឿជាក់បានហើយលោកសឺម៉ារឿងនឹងចាប់ត្រឹមនឹងចោះខាងសម្ដេចខ្ញុំនឹងធ្វើសាកសិទ្ធផ្ទាល់ឲ្យដល់លោកចោះពឹងពាក់លោកមេតបហើយហើយជឿលោកយល់យ៉ាងម៉េចដែរជម្រាបស្ដេចសៀងតាមបាត់នៃសម្បត្តិនេះមិនមែនទៅតាក់ទងសម្បត្តិលើទី1នោះទេឬម៉ាស៊ីនសម្រាប់រិទ្ធិទូតទេគឺខ្ញុំសម្រាប់ខ្ញុំប្រាប់ថាគឺស្ដេចសៀងជឿជាក់លើគេទាំងស្រុងគេបង្ហាញយ៉ាងម៉េចគេបង្ហាញចិត្តស្មោះត្រង់ខ្លាំងណាស់តែជាក់ស្ដែងគេពីមុនមកជាមេតបឈិញជាសត្រូវរបស់យើងមិនមែនមានទឹកលោកម្នាក់មានកម្រិតចឹងទេឥឡូវចុះចុះលោកទៅវិញប្រាប់គេថាយើងនៅតែជឿជាក់គេរឿងនេះឲ្យវាកន្លងផុតទៅចុះអ្នកណាក៏មិនឲ្យរំលឹកតទៅទៀតនោះដែរទៅយើងចុះបាទលាសិនហើយឈប់សិនចាំទុកណាយាមកាមនៅឆឹងកៅយើងនៅតែទុកចិត្តព្រោះមានលោកនៅយល់ទេយល់ហើយលោកពុករឿងនេះយល់យ៉ាងម៉េចដែរទៅលបាច់យុញយងអស់សំណោចណាស់ពិតជាចឹងមែនហើយមើលទៅលីប៉ាងតល់ច្រកហើយបែរជាប្រើវិធីបែបនេះមនុស្សដូចជាស៊ឺម៉ាស៊ីនលោកគួរតែដឹងច្បាស់ហើយស៊ឺម៉ាស៊ីនកាណូបន្ថយជីវិតសង្គ្រោះលោកម្ចាស់សៀងលៀងបើមិនមែនគេលោកម្ចាស់សៀងលៀងស្លាប់នៅក្នុងដៃជនជាតិឈិញតាំងពីយូរហើយមនុស្សប្រុសបែបនឹងមិននឹងអាចក្បត់ទៅខ្ញុំចាំបាទកាណូស៊ឺម៉ាស៊ីនពិតជាមនុស្សដែលមានឆន្ទៈអមែនហើយយ៉ារំខានលោកម្ចាស់ឈិនភីងមកទទួលតែផ្ទាល់ហើយជាការគួរជាការគួរមានមេតបលូវ៉ាន់មកសហការនឹងខ្ញុំខ្ញុំពិតជាសប្បាយចិត្តមែនទេគួរសងពេកហើយខ្ញុំទទួលបានទេលើកនេះសម្ដេចចាត់ខ្ញុំមកសំខាន់នោះគឺធ្វើជាដៃគូរបស់លោកចាប់ពីពេលនេះតទៅខ្ញុំគឺជាកូនចៅលោកហើយឲ្យឲ្យស្ដាប់តាមលោកទាំងអស់ឈប់ស្មានទៀតទៅសម្ដេចជឿជាក់លោកមិនមែនឲ្យខ្ញុំនឹងមកក្លោមមើលលោកទេគ្រប់គ្នាសុទ្ធតែដឹងលូវ៉ាន់ខ្ញុំជាជនកំហូចមានពេលខ្លះលោកប្រហែលជាអាចប្រើខ្ញុំកើតខ្ញុំដឹងថាសៀងអ៊ីពិតជាកំណត់សិទ្ធលីចុងមីនិងឡុងជីពួកមេតបធំទាំងនឹងក៏ប៉ុន្តែมันអាចទទួលពីនេះរីឯលោកយកស៊ឺម៉ាស៊ីនធ្វើជាលេសធ្វើឲ្យសៀងអ៊ីសង្ស័យចំពោះតបឈីងដែលចុះចូលតែក៏គ្មានសិទ្ធក៏គ្មានផលប្រយោជន៍អីដែរស៊ឺម៉ាស៊ីនដល់ពេលនេះនៅតែសុខសាន្តលោកម្ចាស់លូវ៉ាន់ប្រហែលជាស្នៀតខ្ញុំនេះគឺសាមញ្ញពេកហើយអន់ពេកហើយប៉ុន្តែកុំភ្លេចឲ្យសោះណាសៀងអ៊ីគឺជាមនុស្សបែបណាទៅដាក់ពឹសនៅក្នុងចិត្តគឺត្រូវការពេលវេលាណាស់ឲ្យតែសៀងអ៊ីត្រូវពឹសហើយគេចង់ជូតក៏ជូតមិនចេញដែរពេលតបលោកវ៉ាន់ណាកុំតក់កហល់ពេកអីអេមិនមែនខ្ញុំតក់កហល់ទេក្នុងចិត្តសម្ដេចគឺតក់កហល់ជញ្ជាំងក្រុងស៊ីញ៉ាងមិនសូវក្រាស់ទេអើសុំជឿមក
បស់លោកពូនឹងសៀងជុងធ្វើជារាជទូតខ្ញុំនៅក្រុងសិង្ហាទៅធ្វើអីសម្ដេចសម្ដេចចោចាចោចាឯងសម្ដេចលាវប៉ាងពេលនេះគឺជាកដោបក្រៅរដូវរំហើយរស់មិនបានយូរទេពេលដែលរស់នៅគឺកាន់តែខូចហើយពួកយើងច្បាស់ជាវាយយកសិង្ហាបានម្យ៉ាងទៀតអត្តភាពគឺខាងពួកយើងមិនអីត្រូវចោចានោះអើអាចជួងនិយាយត្រូវសម្ដេចខ្ញុំក៏មិនសូវយល់ដែរពួកយើងចោចាគ្រាន់តែជំនាមទេលក្ខខណ្ឌដែលខ្ញុំលើកឡើងលឺប៉ាងច្បាស់ជាមិនយល់ព្រមឡើយអញ្ចឹងខ្ញុំនឹងសៀងជួងទៅស៊ីយ៉ាងលើកនេះធ្វើអីខ្ញុំឲ្យអ្នកទាំងពីរទៅស៊ើបស្ថានភាពមិនមែនទៅមើលការបង្ការក្រុមនោះទេគឺទៅមើលទឹកចិត្តតបពួកគេមើលទឹកចិត្តពួកគេមើលពួកមេតបទាំងអស់មានអារម្មណ៍ប្រភេទទេខ្ញុំយល់ហើយសម្ដេចខ្ញុំនៅមានរឿងមួយទៀតជំរាបថ្មីថ្មីនេះពាក្យចចាមអារម្មណ៍ច្រើនណាស់មិនដឹងថាសម្ដេចបានឮហើយនៅទេពាក្យចចាមអារម្មណ៍ស្អីទៅលេចលឺគ្រប់ទីកន្លែងថាស៊ឺម៉ាស៊ីននិងលីវប៉ាឈប់និយាយទៅស្ថានភាពបច្ចុប្បន្នមានប្រយោជន៍នឹងយើងមានប្រយោជន៍នឹងលីវប៉ាងមានតែមនុស្សល្ងើទេទើបចុះចូលនឹងសត្រូវគណៈនេះជាល្បិចញុះញង់ខ្ញុំនៅតែជឿលើស៊ឺម៉ាស៊ីនអញ្ចឹងរំខានដល់អ្នកតាពីហើយអឺសម្ដេចខ្ញុំធ្វើដំណើរទៅភ្លាមលោកបច្ចាដើមឡើយចង់ឲ្យលោកធ្វើជាម្ចាស់យាមកាមផង្កៅតែប្រមាណថ្ងៃមុននេះខ្ញុំមិនស្រួលខ្លួននិយាយមិនទាន់លោកមិនបាច់ព្រួយទេចំពោះខ្លួនខ្ញុំនេះអាចធ្វើការឲ្យសម្ដេចឲ្យខ្ញុំធ្វើស្អីក៏បានទឹកចិត្តលោកមេតបធ្វើឲ្យគេសរសើរណាស់តែឆាវជឿមានចរិតឆាវឆាវខ្ញុំនៅតែបារម្ភខ្ញុំមានបជាសម្ងាត់លោកដាក់ជាប់ខ្លួនពេលមានអាសន្នយកចេញមកប្រើទៅសម្ដេចដឹងទេខ្ញុំមិនទាន់ប្រាប់គេទេតើខ្ញុំដឹងរកពេលវេលាបញ្យលគេឲ្យស្រួលគេនឹងស្ដាប់ខ្ញុំលោកមេតបលបាក់ហើយឬលោកនិយាយបែបនេះគ្រប់គ្រាន់ហើយហឺអ្នកមកជាអ្នកណាជួយជម្រាបផងរាជទូតរបស់ស្ដេចសៀងសៀងពណ៌សៀងជួងមកសួរសុខទុក្ខស្ដេចហានសម្ដេចបញ្ជាឲ្យខ្ញុំនៅទីនេះរង់ចាំលោកម្ចាស់ទាំងពីរបើកទ្វារក្រោមចុះទៅចុះចោចាវាយទៅជាបែបនឹងហើយនៅចោចាស្អីទៀតសម្ដេចថាហើយមិនត្រឹមតែចោចចាក់ទេត្រូវចោចចាក់ឲ្យស្រួលទៀតផងឲ្យពីអ្នកយើងទៅនឹងហើយពួកគេមកនោះគឺសៀងប៉ោះឲ្យសៀងជួងនិយាយពីឋានៈពីអ្នកយើងនៅស័កសមទេខ្ញុំមិនចេះទេខ្ញុំជាមេតបចេះតែច្បាំងហើយនឹងកាត់ក្បាលមនុស្សតែប៉ុណ្ណោះហ៎គាត់ទៅធ្វើយកជំនាញនឹងមិនចេះដែរអីថាមិនចេះទេចេះចុះលោកធ្វើមុខកញ្ញើទៅបានហើយកុំខ្វល់ខ្ញុំនិយាយអីកុំខ្វល់ពីពួកគេលើកឡើងនៅលក្ខខណ្ឌអីលោកធ្វើទឹកមុខបើកមាត់មិនយល់ព្រមទេអឺអញ្ចឹងបានតារាជទូតឈូចូលជួលោកម្ចាស់ទាំងពីរតាំងពីអត្តរាជដឹកនាំតបមកបៃលុកបានជោគជ័យមិនដែលចាញ់មានកម្លាំងខ្លាំងណាស់ពេលនោះគឺគ្រាន់តែខ្លាចប៉ះពាល់ដល់ជីវិតសត្វលោក
ទៅមិនទាន់បញ្ញាប់បៃលោកក្រុងពួកលោកសម្លេះជីវិតពួកលោកទាំងអស់ស្ដេចហានពេលនេះចង់ដឹកនាំតបតស៊ូការពារស៊ីយ៉ាងការពារច្បាស់ជាការពារមិនជាប់តាមយោបល់ខ្ញុំឆ្លៀតទាន់ពេលចុះចូលទៅអតរិទ្ធប្រហែលជាយកយល់ដល់មនុស្សសេចក្ដីណាបងប្អូនទុកជីវិតឲ្យគេកថាបានដែរណាលោកសៀងប៉មិនក៏និយាយអញ្ចឹងទៅវិញខ្ញុំស្មានតពួកលោកមកចរចាបើមកដល់ភ្លាមនិយាយបែបនឹងតមកទៀតធ្វើមិននិយាយកើតទៅពួកខ្ញុំមិនមែនមកចរចាទេសម្ដេចចាត់ពួកខ្ញុំមកគឺឲ្យមកបន្ទោសស្ដេចហានក្បត់ពាក្យសច្ចៈមិនគោរពពាក្យសម្បត្តិក្បត់ពាក្យសម្បត្តិគោរពពាក្យសម្បត្តិក្បត់ពាក្យសម្បត្តិខ្លាចតែអត្រាចវិញទេ